បាទសូមជំរាបសួរដល់បងប្អូនលោកតាលោកយាយប្រិមិត្តយើងដែលកំពុងទស្សនាតាមប្រព័ន្ធ តើត្រូវធ្វើយ៉ាងណាដើម្បីការពារជំងឺទឹកនោមផ្អែមណាបាទព្រោះជំងឺទឹកនោមផ្អែមនេះជាជំងឺដែលសពថ្ងៃនេះគឺថាយើងឃើញសម្បូរអ្នកកើតបាទសម្បូរអ្នកកើតណាបាទខ្លះក៏កើតដោយអត់ដឹងខ្លួនណាខ្លះក៏ទំលើសជាតិស្ករថ្មីថ្មីឃើញណាខ្លះក៏លើសយូរមកហើយរហូតដល់ស្ករនឹងឡើងដល់ទៅ 400 บาทបានចាប់ដើមទៅពេទ្យសង្គ្រោះបន្ទាន់ទៅមើលស្ករចូល 400 បាទណាសង្គ្រោះបន្ទាន់បាទគេណាហេតុផលគឺថាវាមានតាំងពីយូរមកហើយប៉ុន្តែដោយសារតែយើងអត់បានយល់អត់បានដឹងដូច្នេះការមិនបានយល់មិនបានដឹងនេះវានាំឲ្យមានការថែទាំនឹងក៏អត់បានដែរណាអត់ធ្វើដែរគេណាព្រោះថែទាំអីហ្នឹងវាទាមទារការយល់ដែរបើអត់យល់នឹងថែអី ណ៎អត់ថែបានទេណ៎អញ្ចឹងប្រធានបទដែលលើកយកមកជំរាបជូនបងប្អូនណ៎តកតងទៅនឹងជំងឺនៅថ្ងៃនេះសូមពន្យល់ជូនថាតើត្រូវធ្វើយ៉ាងណាដើម្បីការពារជំងឺទឹកនោមផ្អែមនេះកុំឲ្យកើតណ៎បាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបទតកតងនឹងការពារជំងឺទឹកនោមផ្អែមនេះកុំឲ្យកើតដល់រាងកាយយើងឬបើកើតហើយត្រូវដោះស្រាយយ៉ាងណានឹងសូមអញ្ជើញតាមដាននណ៎ប៉ុន្តែមុននឹងចូល ប្រធានបទក៏ជំរាបជូនពីប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន EBC បាទប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន EBC យើងមានតាមប្រព័ន្ធ YouTube បាទ YouTube ហ្នឹងគឺ EBC ពន្លឺ សុខភាព ណាដែលខ្ញុំបាទមានការបង្ហោះអញ្ចឹងជាប៉ុស្តិ៍របស់ក្រុមហ៊ុន EBC ឬក៏យើងហៅថាជា Channel របស់ក្រុមហ៊ុន EBC ហ្នឹងគឺថា EBC ពន្លឺ សុខភាព បាទ EBC ហ្នឹងជាភាសាអង់គ្លេស បាទ EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅណាពន្លឺសុខភាពបាទពន្លឺសុខភាពនេះជាភាសាខ្មែរវិញណាអញ្ចឹងបងប្អូនអាចនឹង search រកពាក្យហ្នឹងទៅ EBC ពន្លឺសុខភាពហ្នឹងណានឹងឃើញហើយបាទហើយចង់មើលប្រធានបទអីក៏បានដែរនៅក្នុងហ្នឹងខ្ញុំបាទបង្ហោះច្រើនបាទចំណែកឯប្រព័ន្ធផ្សព្វផ្សាយមួយទៀតគឺ page បាទ page ហ្នឹងគឺ EBC ពន្លឺសុខភាពដូចគ្នាដែរណា page ហ្នឹងណា EBC នេះជាភាសាអង់គ្លេសដកឃ្លាតិចទៅពន្លឺសុខភាពហ្នឹង page ហើយ page មួយទៀតគឺឈ្មោះខ្ញុំបាទតែម្ដងគឺប៉ាង Leehouv បាទ ប៉ាង Leehouv ហ្នឹងគឺជាភាសាអង់គ្លេសសុទ្ធ ណា អក្សរឡាតាំង PANG ដកឃ្លាតិចទៅ LEEHOUV ណា បាទហើយកម្មវិធីបង្ហាញជូននូវចំណេះដឹងផ្សេងៗនេះគឺតកតងទៅនឹង សុខភាពទូទៅដែលខ្ញុំបាទបង្ហោះនេះគឺថាឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយសុខភាពជាង 20 ឆ្នាំហើយបាទនៅគ្រប់ផ្នែកទាំងអស់ឲ្យតែជំងឺនោះរ៉ាំរ៉ៃណាឬក៏យើងចង់ថែទាំទុកមុនក៏អត់បញ្ហាដែរពីព្រោះការដោះស្រាយជំងឺរ៉ាំរ៉ៃក៏ដូចជាថែទាំនេះយើងប្រើប្រាស់ផលិតផលបែបធម្មជាតិមកពីក្រៅប្រទេសណា ជាពិសេសផលិតផលមេនឹងស្ពឺរូលីណាម៉ាកាបាទអញ្ចឹងក្រុមហ៊ុនសូមបញ្ជាក់ជូនថានៅផ្ទះលេខ 266 ផ្លូវលេខ 150 នៅក្នុងសង្កាត់ទឹកល្អទី 2 ក្រោយពេទ្យលោកសង់ចម្ងាយប្រហែលជា 250 ម៉ែត្រណាក្រោយពេទ្យលោកសង់ឬក៏ខាងកើតពេទ្យលោកសង់បាទចម្ងាយប្រហែលជា 250 ម៉ែត្រណានៅផ្ទះលេខ ទូរស័ព្ទលេខ 012 ឬ 015 012 ក៏បាន 015 ក៏បាន 98 11 25 98 11 25 មកខ្សែទៀត 088 បាទ 088 ហ្នឹងថែមលេខ 8 មួយទៀត បាទឯកតុយដូចគ្នាហ្នឹងគឺ 98 11 25 បាទ 98 11 25 ណាអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC បាទឥឡូវយើងចូលទៅដល់ប្រធានបទ ណាធ្វើយ៉ាងណាដើម្បីការពារកុំឲ្យកើតមានជំងឺទឹកនោមផ្អែមនិងជំងឺផ្សេងៗទៀតអញ្ចឹងសូមស្វែងយល់ជាមួយខ្ញុំបាទ
តើតោងតឹងរឿងរ៉ាវទឹកនោមផ្អែមក៏ដូចជាជំងឺលើជាតិស្ករនេះអ្វីជាសំខាន់ដំបូងខ្ញុំចង់ឲ្យបងប្អូនយល់អំពីណាសរីរាង្គរបស់យើងមួយដ៏សំខាន់គឺហៅថា แหน่ลมเป่งจังยลปีสะไรเรียงมวยนี่ពីព្រោះសរីរាង្គមួយនេះវាមានពាក់ព័ន្ធទៅនឹងជំងឺជាច្រើនជាពិសេសជំងឺតាក់ទងលើជាតិស្ករនិងទឹកនោមផ្អែមនឹងឯងណាបាទអញ្ចឹងលំពេងណាបងប្អូនលប់លឺហើយដែលយើងហៅថាប៉ងក្រេអាតហ្នឹងភាសាបារាំងនោះឬក៏ផេនក្រេសហ្នឹងបាទលំពេងហ្នឹងគឺជាសរីរាង្គមួយសំខាន់ណាលំពេងហ្នឹងគឺណែទីតាំងនិយាយពីទីតាំងនៅក្នុងខ្លួនយើងហ្នឹងយើងមិនមានអីយើងមិនមានកាពះ មិនមានថ្លើមមិនមានសួតមិនមានស្អីស្អីចឹងទៅអញ្ចឹងលំពេងគឺនៅតាណានៅខាងក្រោយកាពះកាពះនៅមុខចឹងលំពេងនៅពីក្រោយនិយាយទៅនៅចន្លោះរវាងកាពះហើយនឹងឆ្អឹងខ្នងនេះឆ្អឹងខ្នងពីក្រោយនេះណាអញ្ចឹងធម្មតាយើងកាពះអញ្ចឹងកាពះវានៅខាងមុខប៉ុន្តែនៅរៀងឆ្វេងតិចបាទរៀងឆ្វេងតិចមិនចំកណ្ដាលក្បោកទេហើយដល់ពេលវាដល់ក្រោយហ្នឹងឃើញទេ បាទអញ្ចឹងនឹងទីតាំងរបស់លំពេងហ្នឹងយើងឃើញហើយយើងអាចនឹងមើលតាមរូបភាពអាចនឹងស្ដាប់យល់បាទអញ្ចឹងទៅរឿងលំពេងហ្នឹងបានយល់ហើយណាគឺទីតាំងវានៅចន្លោះរវាងកាពះហើយនឹងឆ្អឹងខ្នងណាឆ្អឹងកងខ្នងឬក៏ឆ្អឹងខ្នងឆ្អឹងកងខ្នងហ្នឹងឯងវានៅចន្លោះគ្នាអញ្ចឹងណានេះកាពះអានេះឆ្អឹងកងខ្នងជាងលំពេងវានៅចន្លោះហ្នឹងគឺនៅជាប់ទៅនឹងកាពះតែក្រោយបាទហ្នឹងគឺមុខងារណែទីតាំងរបស់លំពេងហ្នឹង
សរីរាង្គធម្មតាសរីរាង្គនីមួយៗរបស់មនុស្សយើងគ្រប់គ្នាទាំងអស់វាសុទ្ធតែមានតួនាទីឲ្យដូចម៉ាស៊ីនអញ្ចឹង បាទ ម៉ាស៊ីនណា បូម ខ្លាញ់ ណា បាញ់ ប្រេង ណា ធ្វើ ឲ្យ ត្រជាក់ ម៉ាស៊ីន ណា បាញ់ ដែល បូស៊ី ណា បិច ណា ស្អី ស្អី ហ្នឹង គឺ ថា ម៉ាស៊ីន វា ដំណើរ ការ ឡាន មួយ ទៅ បាន ណា គឺ ថា វា អាស្រ័យ ទៅ លើ អា គ្រឿង នៅ ខាង ក្នុង ហ្នឹង វា ដើរ ល្អ ចំណែក មនុស្ស យើង វា ដូច គ្នា បេះ បាត់ អត់ មាន ខុស គ្នា ទេ ແລະអញ្ចឹងហើយបានថាយើងតាក់ទងជំងឺទាំងឡាយដែលបង្កើតឡើងនោះវាសុទ្ធពាក់ព័ន្ធគ្រឿងក្នុងរបស់យើងនឹងសរីរាង្គនីមួយៗដែលហៅថាគ្រឿងក្នុងនឹងផ្នែកនីមួយៗនៃរាងកាយរបស់យើងឬក៏ហៅថា organs របស់ organs នឹងហើយជំងឺបង្កើតចេញពីអាហ្នឹងវាទាស់នេះទាស់នោះវាខូចអានេះខូចអានោះហើយតើកាលណាខូចមួយហើយវាបន្តមួយណាបន្តមួយអ្ហ៎ណាបន្តប៉ះពាល់មួយអ្ហ៎ហើយកាលណាប៉ះពាល់មួយហើយអាមួយទៀតក៏ត្រូវរងគ្រោះ ណាអ្ហ៎អាមួយទៀតបន្តមកត្រូវរងគ្រោះអញ្ចឹងវាបន្តវល់ជុំនៅក្នុងហ្នឹងបាទបន្តវល់ជុំនៅក្នុងសរីរាង្គពោះវាតគ្នាឃើញទេវាក្នុងសរីរាង្គតគ្នាទាំងអស់អត់តគ្នាវានៅដាច់ដោយឡែកគ្នាវាធ្វើការមិនកើតវាមិនទៅជារាងកាយមួយកើតឃើញទេបាទអញ្ចឹងហើយបានថានៅពេលរឿងរ៉ាវនៃជំងឺវិញហ្នឹងក៏ចឹងដែរការដោះស្រាយក៏យើងត្រូវត្រួតពិនិត្យមើល បាទត្រូវដោះស្រាយធ្វើម៉េចឲ្យវាត្រឹមត្រូវទៅតាមគោលការណ៍នោះតោះដោះស្រាយបែបលក្ខណៈគេហៅថាជ្រោងឬក៏ថាជួសជុលហ្នឹងនិយាយការដោះស្រាយពយលរួមហ្នឹងណាបែបលក្ខណៈជ្រោងឬក៏បែបលក្ខណៈជួសជុលគ្រប់ផ្នែកមិនមែនថាអីឥឡូវឧទាហរណ៍ឧទាហរណ៍ថាឥឡូវជំងឺអីជំងឺកាពះបាទជំងឺកាពះយើងដោះស្រាយតែកាពះអត់ទេ ត្រូវដោះស្រាយតាំងពីពវៀនទៀតណោះឃើញទេត្រូវដោះស្រាយតាំងពីថ្លើមទៀតណោះត្រូវដោះស្រាយតាំងពីស្អីទៀតណោះឃើញទេអើពីព្រោះអានោះវាមានការពាក់ព័ន្ធគ្នាទាំងស្រុងហ្នឹងហើយយើងកាពះយើងដោះស្រាយតែកាពះពេលខ្លះវាអត់អាចទៅរួចជាតែកន្លែងកាពះកន្លែងផ្សេងទៀតធ្វើទុកមកវិញទៅដែរឥឡូវឧទាហរណ៍ថាបញ្ហាពវៀនបញ្ហាពវៀនយើងដោះស្រាយទៅពវៀនណាប៉ុន្តែការដោះស្រាយទៅពវៀនអត់គ្រប់ទេជួនកាលត្រូវដោះស្រាយរហូតដល់ក
chùm rốt này bánh nhà hàng chẳng hạn nâng bằng tàu ruột hay bà dương đọc xa rai mà múc nâng về bà bê khá lắp bà cao tiết tới đấy lắng phía cháu nó cao tiết chừng ngư nâng nếu bố bị chùm hai to cái đấy được nhầm dây chẳng thà đôi mà sinh chẳng hạn đó cao nà mùi miền bánh hà về bác tàu đó là mùi tiết cái đấy à mùi nó toàn chứ đấy bà nó viên đừng bác bà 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 là à mùi nó đầu bê bà bà thì muốn bà chạp làm chứ đấy chứ hãy bà bác tàu mùi tiết cái đấy à mùi nó bác tàu mùi tiết chẳng vừa vô chùm đầu vô chùm chẳng tới bê khá cả đó xa rai bài lẹ cả nạ
kê hao thật thâm bằng krap rôk sinh nhá ọt chìa ấy, nâng ọt chìa thì tôi tệ đọc sài nâng chìa ruộm hay đủ chân này hãy ban dương trâu ca xóm nó trâu ca đọc sài đòi lẹ cả nạp xóm và lật tập hóa nâng trôn sốc của phiếp nâng ỏi lo lần mình bà mình chân tế về ọt chìa bà về ọt chìa về nâu ta chân về nâu ta răm rầy chân chân hãy ban nâu khôn ông cô ca sốc của phiếp ní môn đường chôn tờ đo bệnh thiên bọt thả tớ tờ thư dạng ná đầm bay ca bia còn ai cao chìm người tượng đồn và em nó khi bát lớp bi bệnh thiên bọt đi dù mà chìm hiệp chún hay chìm bị xét chọn ở dưới tu này tí là bọt lồng bền nếu phụ sở đây riêng mùi ní về bẹp bọn đừng chìm người nâng ảnh bà chẳng tờ lọc mà rương dân bình mấy nhắn còn bởi dưới chìa rùm ở dưới bị cô ca này cả đọc sở đó bà chẳng lồng bền chìa sở đây riêng mùi đã sở thật nâu cầu gặp bé nâng khẳng mục ăn khăn nón ăn còn khăn nón nâng vì mình mục nghĩa xâm khăn bì nó cứ bình chánh ọ môn hơi nâng ọng dìm rùm lìa hà nè cái nhé lùm bế mình mục nghĩa xâm khăn bì nè lùm bế nhé muối bình chánh ọ môn nó ọ môn dừng thuộc lưới mình chăng nè tì bì cứ ọng dìm rùm lìa hà cái nhé nhưng chẳng dừng xóa tu này tì bì rồi bỏ lùm bế nhé mục nghĩa bì rồi bỏ lùm bế để về thua cá nè vậy đấy ấy cho bà xe nào tiêu lùm bế nâng sầu lùm bế khôi xua thả ca bình chánh ọ môn nâng bàn cực cực rõn cho bà xin là khi nông cả này ông dìm nâng ở bà xin lùm bê nâng khổ ta ca bà chênh ông dìm rùm lìa hà nâng bàn cục rõn ấy ọt kể nhé nhưng chẳng bàn tha nâu bê là giả rây riêng mùi đi sau ấy nế viết thua ca bà chênh nâu à ọ môn hay nâng ông dìm ở cái hào digestive enzyme nâng rồi có hormone nâng nó ọt bàn cục rõn nhưng chẳng sẽ đây trâu ca nơi ca rùm lìa hà có đôi chia sẽ đây trâu ca rồi bỏ ăn xe linh nó cứ ọt cực việc bắt tới đó xem xe tiệt nó tự bắt tới đó nó chiếc score việc bắt tới đó bỏ bọn rùm lê hà cái đấy nó nguyên chân chân ấy bàn ôi bọn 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 tầng ôi dùl nó dùl đầm bây chiên tổ rô cà phía rư cọ đọc xài bởi miên bánh hàng chư hới hay chư nâng lẹ cả nạ ràm ráy rư cọ chọc đầm tình túi nó dừng đọc xài tới vị chiên này lần quên hới bìa mà dáng việc ọt bắt bọn thông ngôn tổ đó xài riêng xe tiệt cái đấy bà hay bà xin là cái nông cạn này để dừng dốt á hay miền bẩm nón chọn thầy à lớp khi mình chọn ở cao trường ngữ đấy khi mình chọn cà pia ngã nó lo bẩm phật đấy cà pia tục muốn lo bẩm phật đấy nãy chọn bị dồi chun chẳng á đó bà chẳng hay bàn là rương cà pia ní tiêm tiêm dồi đấy bọt cà pia bọt dồi từ cà pia ấy là mờ từ cà pia ấy cao chọn cà pia cùng ở cao trường ngữ đăng trường ngữ ấy hiểu đấy họ ở lớp chọn cà pia cùng ở cao trường ngữ từng đồng bảy đăng cà pia ấy trong cầm oi lưỡi chiếm đang thư giảng mạch trong cầm oi cặp bè của viên rước cao chỉ người thà lắm đang thư giảng mạch cái đấy máu bị dưỡng ọt dồi nó này nè sợi riêng thì mũi hay là mốc nghe là bảo vía nè đầu bên thì dưỡng ọt dồi bị sợi riêng thì mũi hay mốc nghe bảo vía chẳng dưỡng thở cà pia thường mấy ọt pan thế chẳng ban sập ngay mình nuốt ọt sơ cà pia nó đòi giải cả ta mình sơ cà pia rước con mình miên cà pia nó đòi sao mình nuốt ọt dồi đắng mình nuốt ọt dồi đắng ấy thường mạch dân công dây thầm ca bia chùm ngứa ca bia sấy gọt bán đó, nó gọt ca đó gọt vô đằng phỏng vậy đấy ô thì họ thả lấy dân bạc lãn bạc lãn dân chọn ca bia lãn của mọi khối chọn ca bia lãn của mọi khối đòi vô bường lãn nâng khá về mạch đồ chiền lãn về vô khá thả nó là ná phê mà sinh ná thử đô nè ná thử bật thay mà ná thử bật thôi ná thử check up chìa riêng rò ngay rồi có chìa riêng rò khai cái đấy rồi dân đăng ở nâng hay bà dân ọt đăng ở nâng nó cà phê sẽ cắt cà phê em cắt đăng tập bật nó đọc khối tư bà đâu nó đọc tình làn thầm mây mà lốt lốt nó cứ thay đó bần thái chập khối cái phở đọc cho năm toàn khối dân phở ta bì cho năm khối ọt lưng nó ngồi miền này bà chân ở lưu sở rộp màu rương dương vinh sở rộp rương dương vinh đăng ở đó một nghề rồi bà lùm bế cứ bì giang chăm đó cứ tìm mũi bà chân ọng dím tâu rùm lìa há thì mỗi bệnh tranh ông dìm một lề há thì pí cứ tệ toán bệnh tranh ọ mồn nào mỗi có bán này dừng dây mùi nào muốn có bán này bà chân dừng đằng ấy là nít miền cạn bỏ sợi bệnh dưa đòi doctor thông thông được cào bệnh tê nhé bệnh khi ông thưa cào bệnh dưa bệnh thám đầm bấy ở bóng bốn bốn bàn chế bàn dưa nếu bị vô rương sầm khán là đằng nếu dừng mở mới khởi kỳ bệnh dưa dừng ở bàn cho bà chân bệnh tha mình bảo bà dưa lê nhé rồi từ chọn che chọn dưa chọn đắng cứ ọt bà thì lấy chôn từ đó một nghề sầm khán nè tí mũi dừng do tí mũi cứ mục nghĩa bình tranh ọ mồn nè lùm pê nhá bình tranh ọ mồn nè ọ mồn đây dừng hào ta hò mồn nè hò mồn lùm pê miên cổ pinh tí mũi hào ta
endocrine glands ណា endocrine glands ណា endocrine glands ណា ភាសាអង់គ្លេសហៅ endocrine glands ឬក៏ endocrine ហៅ តាម ភាសាបារាំង យើងច្រើនហៅ អញ្ចឹង ចាស់ ចាប់ពី ដើម ណា បើ យើង ថា endocrine glands endocrine gland នេះ ក៏ ពេញ endocrine ខ្មែរ យើង វា អត់ បក អី កើត ទេ អា ហ្នឹង ភាសា ហ្នឹង យើង ហៅ តាម គេ អញ្ចឹង បដោយ ទៅ ហើយ យើង យល់ បាទ ក៏ ពេញ endocrine gland នេះ មាន តួ នាទី បញ្ចេញ អរម៉ូន ជា ច្រើន ដូច ជា ហៅ ថា insulin glucagon ណា samo samostatin ណា polypeptide ណា អា 4 នេះ គឺ សុទ្ធ តែ អរម៉ូន ទាំង អស់ បួន មុខ មាន insulin មាន glucagon មាន somatostatin មាន polypeptide ណា enzyme អត់ជាໃສ អរម៉ូន 2 សំខាន់ ដែល យើង ធ្លាប់ លឺ ធ្លាប់ ដឹង ហើយ ជា ពិសេស 1 ណា គឺ អរម៉ូន insulin បាទ អរម៉ូន insulin ហ្នឹង បញ្ចេញ ដោយ ពពោះ endocrine ហ្នឹង ឯង ក៏ ពេញ endocrine ឃើញទេ ហើយ insulin ហ្នឹង ឬក៏ insulin ហ្នឹង យើង ច្រើន ហៅ ភាសា បារាំង ថា insulin អញ្ចឹង ណា បាទ ខ្ញុំ ពេល ខ្លះ ខ្ញុំ និយាយ insulin ខ្លះ insulin អីចឹង វា តាម គ្នា ចឹង ទៅ ណា អញ្ចឹង អា ហ្នឹង វា មាន តួ នីតិ ទៅ លំនឹង score ទៅ លំនឹង score ណា ហើយ មួយ ទៀត អា glucagon ហ្នឹង ក៏ មាន តួ នីតិ លំនឹង score ផង ហើយ ក៏ ជួយ នៅ ក្នុង ការ ធ្វើ ឲ្យ លូត លាស់ បាន ល្អ ហើយ សារី រាង ផ្សេង ផ្សេង ទៀត អរម៉ូន ផ្សេង ផ្សេង ទៀត ដូច ជា somatostatin ហើយ នឹង polypeptide ហ្នឹង វា ជួយ ធ្វើ ម៉េច ឲ្យ តុល្យភាព ដល់ សារី រាង ផ្សេង ផ្សេង ទៀត ណា អានឹង ខ្ញុំ ចាំ បាច់ វិយល ទេ ខ្ញុំ ចង់ វិយល តាក់ទង រឿង insulin ហើយ glucagon ហ្នឹង ពី មុខ នៃ insulin ហ្នឹង ឬក៏ អរម៉ូន ហ្នឹង វា មាន តួ នាទី សំខាន់ ណា បាទ មាន តួ នាទី សំខាន់ ណា ដែល លុ ចេញ ដោយ លំពេង ហ្នឹង គឺ វា មាន តួ នាទី ទៅ ធ្វើ ឲ្យ score ហ្នឹង ចុះ ណា ទៅ ធ្វើ ឲ្យ score ហ្នឹង ចុះ តាម ធម្មតា មក វិញ បើ សិន យើង អត់ មាន insulin ហ្នឹង ទេ អា ហ្នឹង គឺ score ឡើង ហើយ នៅ ក្នុង ប្រធានបទ មួយ ដែល ខ្ញុំ បាន និយាយ អំពី ជំងឺ ទឹក នោម ផ្អែម បាទ គឺ ខ្ញុំ បាន ពន្យល់ បាន ច្បាស់ នៅ ក្នុង នឹង ចំណុច ហ្នឹង បង ប្អូន អាច មើល ប៉ុន្តែ ឥឡូវ ខ្ញុំ ពន្យល់ បន្ថែម ឡើង វិញ បន្តិច ដើម្បី ឲ្យ បាន ជ្រាប ចឹង ហើយ បាន ថា សម្រាប់ អ្នក អត់ តាន់ កើត យើង ការ ពារ ណា ការ ពារ ចឹង អរម៉ូន ដែល ត្រូវ បាន បញ្ចេញ ដោយ លំពេង នោះ ឬ ក៏ បញ្ចេញ ដោយ endocrine ក៏ ពេញ endocrine ហ្នឹង គឺ មាន insulin ហើយ glucagon ហ្នឹង អរម៉ូន ទាំង 2 នេះ គឺ មាន តួ នាទី សំខាន់ នៅ ក្នុង ការ លំនឹង score ពេល ដែល យើង ហូប ចូល ទៅ ពយល ត្រួសត្រាស ណា ពេល ដែល យើង ហូប ចូល អាហារ ទៅ ជា ពិសេស score យើង ដឹង ហើយ score វា កើត ឡើង ចេញ ពី ជាតិ ផ្អែម ពី ផ្លែ ឈើ ឬ ក៏ ពី score ផ្ទាល់ ឬ ក៏ ពី ស្អី ស្អី ហ្នឹង ហើយ សំខាន់ ទៀត វា កើត ចេញ ពី អី វា កើត ចេញ ពី carbohydrate ជាតិ អង្ករ ជាតិ អង្ករ ហ្នឹង បាន ន័យ ថា ជាតិ បាយ ហ្នឹង ណា បាទ carbohydrate ហ្នឹង មាន អង្ករ មាន ដំឡូង មាន ជាតិ ម្សៅ អស់ ហ្នឹង ភាគ ច្រើន គឺ កែ ទៅ score ទាំង អស់ ប៉ុន្តែ នៅ ពេល ដែល យើង ហូប ចូល ទៅ នេះ ពេល ដែល យើង ហូប ចូល ទៅ ហ្នឹង គឺ ថា កាពះ ចាប់ ដើម កែ អា carbohydrate ហ្នឹង បញ្ជូន ទៅ កាន់ សរសៃ ឈាម ឃើញ ទេ ចូល ក្នុង សរសៃ ឈាម អញ្ចឹង ពេល ដែល score ចូល ទៅ ក្នុង សរសៃ ឈាម ពេល ណា ណា វា មាន ការ រំញោច ណា ទៅ កាន់ ខួរ ក្បាល ហើយ ខួរ ក្បាល បញ្ជា មក វិញ ឲ្យ លំពេង ហ្នឹង ធ្វើ ការ បញ្ចេញ អា អរម៉ូន 1 ហ្នឹង អា អរម៉ូន 2 ហ្នឹង បាទ គឺ insulin ហើយ នឹង glucagon ហើយ នឹង អរម៉ូន ផ្សេង ទៀត ណា ប៉ុន្តែ ខ្ញុំ ចង់ លើក ពី ហ្នឹង អរម៉ូន ហ្នឹង បញ្ចេញ ដើម្បី អី ដើម្បី ទៅ នាំ score នេះ អា ចូល ក្នុង សរសៃ ឈាម យើង នេះ នាំ score ចូល ក្នុង សរសៃ ឈាម យើង ហ្នឹង អា score ដែល លើស មក ធម្មតា យើង ហូប ឲ្យ លើស ឧបមា score ធម្មតា ហ្មង នៅ ក្នុង ឈាម យើង score ធម្មតា វា នៅ ត្រឹម 110 ជា ទូ ទៅ ណា ពី 90 ពី 80 ទៅ 110 នេះ ចាត់ ទុក ថា ល្អ ហើយ គេ ណា អញ្ចឹង ពេល យើង ហូប ហ្នឹង ឡើង ឡើង 150 160 200 អាស្រ័យ ទៅ លើ កម្រិត score យើង ប៉ុណ្ណា ណា យើង ហូប ច្រើន ឬ តិច គេ ណា អញ្ចឹង ពេល ដែល យើង ហូប ទៅ score វា ឡើង plate នៅ ក្នុង សរសៃ ឈាម លំពេង ចាប់ ដើម បញ្ចេញ insulin អា insulin ហ្នឹង នាំ score ហ្នឹង ទៅ ដុត ប្រឆេះ នៅ សាច់ ដុំ យើង ចាប់ ដើម មាន កម្លាំង គេ ណា បាទ អញ្ចឹង បើ សិន ឧទាហរណ៍ ថា ណា យើង ហូប ចូល ទៅ ស្រាប់ score ឡើង ក្នុង សរសៃ ឈាម ឥឡូវ insulin ស្អី អត់ មាន ណា មាន ន័យ ថា ដោយ ប្រការ ផ្សេង ផ្សេង ដោយ insulin ហ្នឹង ត្រូវ បាន បញ្ចេញ ដែរ ឬ បញ្ចេញ តិច តួច ណា ឧទាហរណ៍ អញ្ចឹង ណា ត្រូវ ការ 100 វា បាន ត្រឹម 50% អី ចឹង ទៅ ឧទាហរណ៍ ណា ហើយ ដល់ អញ្ចឹង ទៅ អា ការ ដែល ពួក insulin ហ្នឹង វា នាំ តួ នាទី វា នាំ score ចេញ ពី សាច់ ដុំ នេះ ចេញ ពី សរសៃ ឈាម មក កាន់ សាច់ ដុំ
ແລະອັນນີ້ໃສ່ຊຽມຈັ່ງເວນ້ອມຈັ່ງມາກັນໃສ່ດົມດົມໄປດົດປະໄຊຜູ້ມືເຮືອງເວມີທາມະປົນມີກຳລັງໃນໃສ່ດົມນັ້ນອ້າຍໃຫ້ການແດ່ໃສ່ດົມຖືກການດົດປະໄຊນັ້ນຄືດົດອີ່ເກດົດສະກໍນັ້ນອ້າຍດົດສະກໍນັ້ນອ້າຍນະອາຈິດຄາໂບໄຮດຣາດນັ້ນໂດຍຍັງຕຶງອຸປືໃຫ້ຍັງພັກແນ່ຊິດປ້າແອມນະຍັງອໍກຳລັງຍັງດັກຕຶງອຸປືມາກ້າວໂຕຍັງມີກຳລັງປື້ນະອັນນັ້ນໂດຍ
score thở ca insulin 50% nó thở ca mà rồi đầm bay norm ấy oh nó norm ở thẹn màu tăng đà vinh nè phần tế về ban ta há chẳng về trâu về norm hà trên tử về nó so hà thiệt tử chẳng lơ hết buộc chỉ mua score cha nè score thay mấy buộc chỉ mua score cha về lơ bát à nếu về lần ông mà là lấy score cha thòm mà đá về nơi màn ưu tiên họ ta nơi mà rồi tăng đà cho họ lấy phần time score thay mà rồi nghe nói dừng hô bà hà tới giờ về miền score mà rồi thiệt chẳng à mà rồi nó có thấu ca insulin mà rồi đấy à thay mấy nó đầm bay norm mà nâng tư hay là norm tới ông mà ta kê ở miền trừ thế kê miền insulin group chẳng norm tới ót lẽ sol một vĩnh nó sol mà rồi đọc ấy chẳng tư cái nè dừng norm tới ban cao sấp ban mà rồi chúng đốt phải chết miền cầm lăng tư miền cầm lăng họ chấm nay để dừng ót miền insulin group viên norm ót ót viên norm ót chẳng viên nó sol tịnh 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 dũ lăng score nâng bắt đầu cái nè bà hay score hỏi về chỗ từ đó rương ráo này lớp chết score nâng tương đồn phải em bà to rương nâng tiết chẳng ban sầm khăn bông phốt cư nó chẳng ở bọn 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 dốt ẩm bí tu này tí rồi bọn lùm bê nâng đại miên tu này tí bởi chênh nâu bộ bộ ọ môn nó hay ọ môn nâng việc bởi chênh ọ môn về miên bì ọ môn chứ lắm cơ pinh nó cơ pinh miên bì cơ pinh ong đồ kín hay nâng cơ pinh như môi tiết cái hạt thà exocrin nó miên bì chẳng à cơ pinh ong đồ kín ní vì chia bộ phê cơ pinh đài đây bức tranh kháng cáo ở nó gạo bức tranh kháng cáo ở bây giờ cái mày những cái hàng chấn đó và kháng cáo của bạn này thằng bức tranh nhất đặt rách chồ tụng nông tơ sai chiêm và đòi nữa là cái pin nó đó chấn bức tranh insulin nó lừa gạt luka gòn nó chồ tụng đặt rách tụng nông tơ sai chiêm và đòi hãy chiếm norm chồ từ nó norm từ tiền vô insulin nó chấn vô lên đó và khi ông bị vô tru đầm bay ở bong bong bồn vô là à lấy dùng mơ ru vậy cái nhé và rụp chùm nói khám mau nó cứ chia cặp pin ong đục kinh nó việt nâu nâng sạch lùm pê dưỡng thòm đá lùm pê như riêng đôi snow pole chứ riêng đôi snow pole lùm pê dưỡng á nhưng chứ việt nâu pia pinh sạch lùm pê tu lùm pê nâng cái đấy và hãy chung vinh nâng còn miên là say chiêm cục thằng ọ nhưng chứ bộ phụ kê hào tha cao sĩ ca và crom cao sĩ ca bờ sân phía sau lấy kê hào tha islet of Leehouv Islet of Leehouv nó cứ chỉ crom cao sĩ cá để tựa khẩu trấu nấu nóng cá bình chánh insulin nè hay bình chánh nó cứ bình chánh toal tập căn direct tập căn tập sai chiêm ấy nó cứ về tẹt tông tận cá rụng nhối bọc bòn bọc sát nè để bây giờ hộp chồ ai chẳng tới nè bây nó cứ gặp bè thừa cá cần hay bị chun score bả đào tập căn tập sai chiêm chẳng rụng nhối cuộc bắt bình chánh màu và norm score nó bả đào dân miền cầm lăng plate nó hộp bài hết toàn bằng là máu miền cầm lăng bả cái nè và nâng đôi xa hẹt phòng nâng nế và chẳng đi chia rương rào mùi bánh tay dân cua bị chạy nà thay chỗ bà sân là khăn ông cả này lùm pê nâng việc sau lùm pê nâng việc khôi hồi thì họ rất gọc sau dân ai miên insulin group ấy xâm đua nâng trong ai miên insulin group đấy kì nế vì ớt group thế tạc sau ấy về sợi riêng nà cả đó vì bị chạy nhọt group ông mà nà sẽ cái đây trâu ca insulin mà rối vì bị chạy bàn ta chật sập học sập hà sập cái đấy đôi sập ngày như vậy về riêng nè từng nôm phải em sập ngày nè từng nôm phải em để prà tham pè cho phe chờ ơn nưng nà để tham pè đã prà đã cho score phe chờ ơn nưng nè cứ thả đôi xa tay lùm pè nưng nguyện lâu bị chạy bàn khá đấy và insulin nó không luôn để miền sập ní cứ thả việc phải tránh bằng khá về miền ớt đấy bờ sân ưu tiên ho thả nơi ngày nào mũi đè lồng pe nâng chụp thử cá rứ cổ phải tránh nâng cứ thả ớt bàn cục còn tiết à nâng cứ nâng lên miền insulin này nè nè lên miền insulin lúc insulin tích bằng phốt đó tích bằng phốt prà cà ớt bàn này nè prà cà ớt bàn này đó phải prà cà ớt bàn khang của chia sạp bệt dưỡng cứ trâu tay chạy insulin, đâm bấy chùm nuốt insulin, đâm bấy bằng cục insulin,
ណែដែលខ្វះខាតពីក្នុងរាងកាយយើងអ្នកនឹងចង់ពន្យល់ជូនអញ្ចឹងណាអញ្ចឹងសពថ្ងៃរឿងអ្នកទំនងផ្អែមដែលនៅលេបថ្នាំឲ្យចុះបាទនៅលេបថ្នាំឲ្យស្កអើវានៅចុះនឹងធម្មតាអញ្ចឹងឬក៏លើសតិចតួចអញ្ចឹងអានេះដោយសារអីដោយសារតែអ្នកតេកតងលំពេងហ្នឹងវានៅដំណើរការបានខ្លះជាពិសេសក្រុមកោសិកា isolate of Linkerhand ហ្នឹង ហើយកោសិកាដែលទូនាទីបញ្ចេញអង់ស្លីនផ្ទាល់ហ្នឹងគេហៅបេតាសែលណានឹងកោសិកាផ្ទាល់ត្មងណាបេតាសែលហ្នឹងគឺអ្នកបញ្ចេញអង់ស្លីនចូលក្នុងសរសៃឈាមគេណាហើយបើសិនណាពួកកោសិកាហ្នឹងគឺខ្សោយឬក៏ខូចខាតអីអាហ្នឹងគឺលែងមានអង់ស្លីនហើយហើយតែមានលែងមានអង់ស្លីនអាហ្នឹងត្រូវចាក់អង់ស្លីនដែរគេណាអាហ្នឹងតាក់តងតាក់តងទៅរឿងរ៉ាវនៃអរម៉ូនអង់ស្លីនដែលត្រូវបានបញ្ចេញឲ្យរំពេញហ្នឹងខ្ញុំសូមព
นั้นจะรูปเพียบดับบังหาอย่างเงี้ยนะบากระเปะกันบ่ายกันกอดกันอาเจียนบ่ายโจลเตอร์นั่งให้ไปจูนการใส่เชียมยังลงเป้งจับดำไปเชิงอังสลินดำไปนอมเตอร์เห็นไหมบ่านั่งนั่งนั่งจังเอาบ่องบ่องปูนปูนบานเชียร์ไปเรื่องนั่งนะนั่งบานไปโยลให้นะแล้วโจลดอมมุกเงียตีปีนะมุกเงียตีปียังมุกเงียตีมวยเหม็งจังไปเจาะจูนดอลบ่องบ่องปูนปูนบานเชียร์เอาบานเชียร์ทำไหมถ้าบ่าสั้นขนมกะระนี้ลงไปนี่เบียกซอยเวียเวียชุบถั่วกะโดยปากกาเซ็งเซ็งโดยมูลเฮ็ดเซ็งเซ็งนั่นคือถ้าอังสุลินอัดเมียนตีตีให้ก็โดยเชียร์ในหรือก็เมียนนั้นเมียนแตกตัวให้ก็โดยเชียร์ออกมูลเซ็งเซ็งเทียดแตงปุ่กลูคาร์กอนแตงปุ่ไปเล็บเต็บไซไอจะดำละนั่นคือถ้าอัดเมียนตีนะจังบองบองปูนปูนกูแต่สวัยยลไปเรื่องนั่งพ้องนะจะสลายขังเฟซบุ๊กนี่ก่อนอินเทอร์เน็ตโอ้ยยับบ่ายยับอินเทอร์เน็ตบ่ายจังส่งประต่อเทียนนะส่งประต่อมาเราใส่เรื่องยังเทียดแต่ตรงแล้วโจลตอนมุกเงี้ยไปเชิญอังซิมมาดองบ่ามุกเงี้ยไปเชิญอังซิมรบบลุมเปย์นะตาเวทเธอไอเทียดนะจังลมเป้งมีตัวในตีมวยเทียดคือกระปิงมวยเทียดหาวทากระปิงเอ็กซ์กรีนบ่าเอ็กซ์กรีนกลันส์นะกระปิงนี้มีตัวในตีนอกน้องกาไปเช็งนอองซิมรุมเลียฮะเนี่ยเวียนแจจังลมเป้งมีตัวในตีปีนะบ่าตีมวยคือกระปิงอองดูกรีนได้มีตัวในตีไปเช็งออกมุนอกน้องกาช่วยเอาลมนังสกอร์เนี่ยเอาสกอร์นั่งไปจ่อมาวิ่งบานในทางปัจจัยกติกานั่นคือสกอร์จบวิ่งเมียนในทางเมนตัวบอมพลายสกอร์นั่นที่คือตัวนอมสกอร์ดำไปตัวดอดปัจจัยใส่ดอมโน่อันนี้ช่างประโยชน์จูนช่างเมนตัวบอมพลายสกอร์เรียนช่างประโยชน์ใช่ป่ะจังนะทีปีมุกเงียบบ่ลุมเปงนั่นคือปัจจัยอองซิมดำไปรุมเลียหาเห็นไหมไอกระปิงทีปีนั่นเกี่ยวหาท่าเอ็กซ์กรีนนะแกลนกระปิงทีมวยหาอองดูกรีนแกลนอันนี้เอ็กซ์กรีนแกลนนะฉันคือจังประโยชน์ชูนทาสัวทาตาองซิมไอคลานะได้ลมเปงทัวกับไปเจงดังบ้าองซิมตัวมุ้ยหาวทาไตรซินหรือก็ชิโมไตรซินนะไตรซินหรือก็ชิโมรือมุ้ยเทียดนะแมนรือหรือให้ดังไตรซินชิโมไตรซินนะเชื่อประเภทองซิมดำไปตัวรุมเลียโปรตีนฉันยังหอบมันหอบไซเตอร์รอไงยังแต่ตัวเตียนใส่เนื้อใส่ในใส่หนูอย่างเต๋อเพื่อจะนั้นใส่ต่างอ่อนนั้นคือเชื้อโปรตีนเห็นไหมฉะนั้นโปรตีนในยังโฮปโจลเต๋อนั้นการรุมเลี้ยมันแมนเมียนในท่าปลาทมิงยังรุมเลี้ยกับเปียยังรุมเลี้ยมาซาเฮยนักบานพอลไปยาวเต้วิธีมันจะการรุมเลี้ยไอ้ลังละอัตมังนั่นลังละอัตมังบ่าบานวิไอสโลปโจลบ้านเนื้อปูเวียนทอมไรยังโฮปโจลแล้วยังยีปีJP ประปอนระเบียหายังติดยังตัวเตียนเจ้าตัวเต๋าตามหมอดนั้นมันทำมิ่งตะเปียประตอปิดทำมิ่งตะเปียจังเมาตามเนี่ยคลาสตะเปียเลื่อนคลาสตะเปียยืดจังเต๋ายังกระทำหมอดเต๋าวันเล็บโจลเพียมเต๋าโจลเต๋านั้นอ่ะกระเปียทัวกาปะเจงปะปูอาซิดกระเปียนั้นดำใบตัวรุมเลี้ยมาซาเดียดแก่เอาแต่อิโดรคลอริกอาซิดนั่งนะตัวรุมเลี้ยรุมเลี้ยหานั่งนะรุมเลี้ยหายนั่งกอดตอนออกตัวในตีได้เวียหานั่งได้รุมเลี้ยหายเวียเถอโฮเมาก้อปูเวียนโต
ពវៀនតូចមានប្រវែងចូលដល់6ម៉ែត្រឯណោះມັນខ្លីទេអញ្ចឹងចូលមកយូដនឹមដែលខ្មែរយើងហៅថាកពវៀនតូចឬក៏ហៅថាចុងពវៀនចុងកាពះណាអញ្ចឹងអាហារដែលរលាយពីកាពះមកនឹងហើយមកកាន់កពវៀនតូចហ្នឹងណាមកកាន់កពវៀនតូចហ្នឹងបានចាប់ដើមធ្វើការរំលាយមសាទៀតការរំលាយមសាទៀតហ្នឹងគឺដោយកតាអីខ្លះទី 1 ដោយកតាពពុទឹកប្រមាត់ទឹកប្រមាត់ហ្នឹងវាទៅហូរពីណាពីថ្លើមមកចូលមកថងប្រមាត់ហើយថងប្រមាត់ប្រឡែងមកទៀតអញ្ចឹងដើម្បីរំលាយមសាគេណាទី 2 គឺអង់ស៊ីមដែលកំពុងលើកឡើងនេះលំពេងនេះណាក៏បញ្ចេញនៅអង់ស៊ីមហ្នឹងតាមរយៈកពិញហៅថា exocrine gland ហ្នឹងណាបញ្ចេញមកព្រោះ exocrine gland នេះវានៅចំវានៅក្នុងលំពេងដូចគ្នាប៉ុន្តែវាមានថងណាវាមានថង ទឹកលំពេងហ្នឹងដើម្បីបញ្ជូនមកកាន់ណាមកកាន់កពវៀនតូចព្រោះកពវៀនតូចនៅវាអធិរណានេះនេះកពវៀនតូចអញ្ចឹងណាអញ្ចឹងវាមានតយោមួយតណាតយោមួយតតតចូលទៅក្នុងលំពេងណាហើយនៅក្បែរនឹងកពវៀនតូចហ្នឹងមានតយោមួយទេតឡើងទៅប្រមាត់ណាប្រមាត់តចូលទៅថ្លើមណែវាអញ្ចឹងអញ្ចឹងថ្លើមនេះទម្លាក់ទឹកប្រមាត់មកណាទម្លាក់ទឹកប្រមាត់មកថងប្រមាត់ បហូមកកាន់កពវៀនតូចហើយអាលំពេងនេះក៏វាមានរុនណាបហូទឹកលំពេងហ្នឹងមកជួបប្រសពជាមួយនឹងណែណែតយោបង្ហូទឹកប្រមាត់មកជួបប្រសពគ្នាមកដើម្បីធ្វើការរួមគ្នាកំទេចអាហារនៅកន្លែងដែលកពវៀនតូចហ្នឹងណាឃើញទេអញ្ចឹងបានយើងហូបចូលទៅកាពះកិនហើយបានវាហូអាហារហ្នឹងមកកាន់កពវៀនតូចឃើញទេ ដល់ពេលបើកាន់កពវៀនតូចហ្នឹងណាចាប់ដើមមានការរំញោចទៅដល់នោះថ្លើមកណាទៅដល់ប្រមាត់នោះដើម្បីឲ្យពង្ហូទឹកប្រមាត់ឃើញដើម្បីពង្ហូទឹកប្រមាត់ឃើញទេមានរំញោចទៅដល់លំពេងដើម្បីឲ្យកពិញ exocrine ហ្នឹងពង្ហូទឹកលំពេងគេហៅថា digestive enzyme ហ្នឹងមករំលាយណាចុងក្រោយរំលាយកន្លែងហ្នឹងគឺរំលាយចុងក្រោយហើយអញ្ចឹងយើងសម័យមើល យើងសម័យមើលថាចុះបើសិនថាថ្លើមនឹងវាអត់បញ្ចេញទឹកប្រមាត់បានគ្រប់គ្រាន់ឧទាហរណ៍ថ្លើមមានបញ្ហាណែទីហោណាវាបញ្ចេញទឹកប្រមាត់អត់គ្រប់ទេឃើញទេអានឹងមួយទី 2 ទៀតចុះបើសិនអាលំពេងនឹងវាបញ្ចេញអាអង់ស៊ីមរំលាយអាហារនឹងអត់គ្រប់មិនដែរបើសិនវាបញ្ចេញអត់គ្រប់អញ្ចឹងមានន័យថាអាហារដែលនៅក្នុងកពោះវៀនតូចនឹងវារំលាយអត់អស់ដែរអូម៉ាដល់ 100%រំលាយបានតែ30%ពួកកន្លែងនឹងរំលាយដែលចុងក្រោយហើយជាម៉ាស៊ីនចុងក្រោយក្នុងការរំលាយហើយគេណាដើម្បីស្រូបចូលទៅ บ่มันจังติสรุปอดบ้านเด้เคยๆๆอาหารเด้ได้อดรมลีเด้อาหารน่ะได้อดรลีเคยวิถลักក្នុងปวียนธมเด้อาถลักទៅក្នុងปวียนธมมากะโนมากะโนนั้นน่ะได้ปลื้มลังเจิ้งมามากะโนมากะโนนั้นวิอดรมลีเด้นั้นบ่รมลีวิมีนเอาธมจังไห้เวียเด้บ่รมลีอ้อวิอดเอาธมจังเด้คือวิหมดน่ะสอลติ๊กติอดมีสอลจรานเด้ให้น่ะประหยัดบ้านมาจรานน่ะประหยัดมามา រាងកាយមកសាច់ដុំមកកោសិកាចិញ្ចឹមរាងកាយទាំងមូលនឹងគឺបានច្រើនណាស់បានច្រើនហ្នឹងបានន័យថាយើងមានកម្លាំងយើងអត់ឈឺពីព្រោះមានការចិញ្ចឹមកោសិកាបានច្រើនឃើញទេអញ្ចឹងវាតេតតងគ្នាអញ្ចឹងឃើញទេឃើញតេតតងគ្នាទេនៅក្នុងរឿងរ៉ាវរបស់សរីរាងកាយរបស់យើងម៉ាស៊ីនហ្នឹងវាមានការពាក់ព័ន្ធគ្នាគ្រប់ផ្នែកទាំងអស់ហើយតែឈឺមួយហើយឈឺទៅហើយអញ្ចឹងការដោះស្រាយខ្ញុំនិយាយត្រឡប់ទៅរឿងការដោះស្រាយហ្ន
ឧទាហរណ៍ថាឥឡូវអាមួយហ្នឹងវាធ្វើភារកម្មឧទាហរណ៍ណាអញ្ចឹងយើងចាប់អាមួយហ្នឹងបានអាចដាក់គុកអាចទារុណកម្មអីយ៉ាងណាអើចុះអាបណ្ដាញវាមានតន់អស់ហើយណាអើអាបណ្ដាញវាមេវានោះវាមានអស់ហើយវាឧទាហរណ៍អញ្ចឹងណាអោវានៅវាតមុំមកសញ្ញាហ្នឹងឲ្យចុះអាមុខសញ្ញាមកកណ្ដោទៀតនោះណាមុខសញ្ញាមកកណ្ដោទៀតនោះទៅធ្វើម៉េចយល់ទេអញ្ចឹងបានន័យថាការដោះស្រាយហ្នឹងក៏ត្រូវធ្វើជារួមដែរមានន័យថាត្រូវមុខសញ្ញាហ្នឹងក៏ធ្វើអាមុខសញ្ញាផ្សេងអារឹសគល់មេខ្លោងធំក៏ធ្វើអាហ្នឹងបានវាអស់ណាបានវាអស់ហើយបើយើងអត់ធ្វើទេមិនអស់កើតមិនអស់ទេណាមិនអស់ទេណា
Knong nay nung go chung dai chung nung go do kia chung dai luk ta luk yay pre mật yung tao yul pi chung nung go do kia dai. Get it? Ai bi yung dos rai klang ah ni chuôi lum pe nha ni che che che. Mai te chuôi hai te tua squal ta chuôi panda we mien rung chara na. No knong rin kai nung men rung tay tay vip pon kia group kala. Nè group này chẳng toal tại miền cá swing yul ở si chấm rau hãy đọc sai group này bạn tàu ruồi và sau đó đọc sai liền liền thở tam ở quay còn là ta chia cá an thằng cào mình yul si chấm rau tàu lơ bánh hà sốc phết bơm hai tàu ruồi tê nè hai tàu ruồi tê à trong đi hơi đại kỳ tàu cá chụp chụp mũi nè chấm nén bật bật cát nè đại miền che đắng bật bật cát miền bật lật phật bật bật cát nè bật bị sau nè đang bạn tàu ruồi bánh hà sốc phết ai cả ăn vô lấy chết ta nên mình tàu rối tôm rối đây nè chẳng tàu lấp mà rương dần vịnh mình chẳng thấy ban tham mục nghe lồng pen tì pí đây cái hào thà miên cặp pin mũi tiết hào thà cặp pin green glands nè chia tập hết cặp pin để bệnh chứng enzyme rụng lìa hà nó miên đôi chia trypsin đôi chia chymotrypsin anh ấy miên tu này thì cái nông cao rụng lìa protein nè cái nông cao rụng lìa protein enzyme mũi tiết hào thà amylase nè amylase rụng lìa carbohydrate cái nhé vì miên tập hết enzyme viên chẳng à nè anh ấy phần này rụng lìa protein anh ấy rụng lìa chuyện co nè carbohydrate chuyện co nè chuyện bài á và rụng lìa tiết á mẹ đã hộp cho cặp pea phổ biến cặp pea thông minh tập pea nâng sẽ rụng lìa ban khúc mẹ nè cho tới đó bay tăng à và nè và nó trong bị dồi chẳng chẳng amylase nó chỉ enzyme mũi tiết nó không cao đồng lý chuyện có và thay nâng enzyme mũi tiết cái hào thật lipase nó nâng rụng lý khlành rụng lý khlành nâng miên là enzyme pi lùng pê nâng phong hay nâng miên tức bằng mặt mà tiết nè tức bằng mặt nó có thấu cao đồng lý khlành đấy nghe đấy thấu cao đồng lý khlành cái hào thật bile acid nó bile acid tức bằng mặt nâng rồi có acid đó bỏ thlaum nung na a nung tuk pamat ai kmai yo ha tuk pamat ke de ba chang chang pun yol chun bong bong pun noi ban chriep tha ka ping exocrine ni vi men tu niti bi chanh enzyme tiang lai nung dambei te chuoy na te chuoy knong ka rom lie na ke ni ke chang a ba nung pu yol chun ne bong bong pun noi mue tam ra YouTube aich mue khoeng rup phiep na khoeng nou knong chnloh kadal pek kadal ne lum peing nung vi men thong pung ho mau chang a nung pung ho bằng hồ này enzyme rụng lìa hà năng để hào thà digestive enzyme nó enzyme rụng lìa hà năng bằng hồ máu chỗ một nóng co của viên tôi đằng nó thấy một phần sọc cho bụi nó tức bằng mặt bị lơ màu cái đấy và chẳng bằng là rương cho ra nó thì họ thả lớn bằng miền cừu không bằng mặt thì họ nó hay cừu năng việc thẻ máu sẽ bởi vì nó có chọp năng cái lãnh phần sọc nè, bơm sập ruộng thong tức bơm mát, nè hơi nâng thong tức lồng bèn, nè nâng stia nâng chảo rồi liệt lồng bèn nhưng thiệt, rương chảo là chẳng bàn bên chùm ngư lồng bèn nhưng chùm ngư rồi liệt lồng bèn nhưng có chỉ bánh hà chảo đấy nè, có chỉ bánh hà chảo đấy chẳng bàn đặt nông riêng cả dưỡng miền cà pẹp quan chảo, nè bàn đặt vô là vô chẳng chẳng chám đấy đó, bông bông chám à, tí muối lồng bèn miền tu này tí, nè miền cà pinh pì nó cái hào glands glands nó bị sao không lý cái mà dưỡng hào thật cái pin nó cái pin endocrine là endocrine glands hay là exocrine glands nè chẳng hạn bộ endocrine gland này việc phải chênh hormone đôi chỉ insulin chỉ đam hay là bộ exocrine gland này việc phải chênh enzyme rụng lìa hà nè và nâng bàn yol chẳng cái đấy hay cho bớt xanh là khăn ông cả lần này nó khăn ông cả lần này đây lùm pê những việc chập đam sau nè lùm pe nếu bị chập làm khôi thay từ bốn bình toàn khôi chứ thật sâu thì cho nè sâu thì cái nào sâu là insulin có bị chênh ở group người nè insulin bị chênh ở group chấm này là enzyme từ lùm lì hả có ở group cái nè hay là ở group hay bị bẹp bòn kia tung oh nó bong và tức nôm em nó có thở từ miên nè lùm lì hả nó có lùm lì ở ban là nó ca sụp chôl ở ban cướp con nó đôi chân này ca từ tua tiền chôl tàu tầng pu ní về ở miền ban phải giàu chờ anh thế nè hơi ti bồng phốt chập đầm sòi tàu nè chập đầm sòi tàu ơi nè anh ấy không cả lần này để lùm pe những về phải chênh ở cướp còn nếu bớt xin là về thua ca lên ca chúc phải chênh tại mà đón anh ấy cứ zero bắt đầu chập mong
ណែបាទន័យថាជំងឺគ្រប់មុខកើតតែទាំងកាពះពោះវៀតនឹងក៏កើតទាំងពីរាកទាំងពីរុះណែទាំងពីមិនរំលាយអាហារឃើញឃើញអ្នកដែលអត់រំលាយហ្នឹងយ៉ាងម៉េចដែរឥឡូវនិយាយពីអ្នកអត់រំលាយអ្នកខ្លះហូបបន្លែមកបន្លែវិញណាអានោះមកពីអីវាមានតាកតងរឿងច្រើនអញ្ចឹងតាកតងនឹងទៅពីធ្មេញយើងបាញ់និយាយព្រោះអាធ្មេញយើងទៅពីវាមិនបានយូរទេអញ្ចឹងដាក់ទៅទៅពីលុំលុំទៅហើយ ហើយអ្នកដែលអត់រំលាយនៅស្អាយរំលាយវាមានកន្លែងណាខ្លះសំខាន់មានកាពះឃើញទេអញ្ចឹងអ្នកដែលអត់រំលាយនឹងវាអាចមកពីកាពះហ្នឹងនៅវាខ្វះអាស៊ីតទៅរំលាយណែអានឹងមួយណែកាពះហ្នឹងវាអត់មានអាស៊ីតទៅរំលាយអាហារគ្រប់គ្រាន់ហ្នឹងមួយទី2អាចថាជួនកាលរំលាយល្មមៗវាធ្លាក់មកកាន់ពោះវៀនតូចហើយពោះវៀនតូចហ្នឹងវាពាក់ព័ន្ធរឿងលំពេងមិញណែដែលវាមិនមានអង់ស៊ីមរំលាយដូច្នេះអានេះចោត ដូច្នេះនេះចោលដែរឃើញទេអញ្ចឹងពេលដែលបត់ជើងមកមកវិញអត់ងអមកវិញអត់មានរលាយណាឃើញទេអញ្ចឹងឲ្យបានមានបងប្អូនខ្លះអ្នកជំងឺខ្លះគាត់ថាគួរឲ្យមកវិញប្លែប្លែទៅដែរអត់មានរលាយអីសោះអានឹងបើមកពីរឿងអញ្ចឹងណាមករឿងអញ្ចឹងណាអានឹងដល់កម្រិតធ្ងន់ណាមកវិញដូចដើមហ្នឹងវាមិនដូចដើមពេកអញ្ចឹងនិយាយថាគាត់រលាយអញ្ចឹងនិយាយអញ្ចឹងណាប៉ុន្តែសម្រាប់អ្នកដែលគាត់ ទទួលបានលទ្ធផលខ្លះជួនកាលវាមិនដូចដើមប៉ុន្តែវាខ្សោយហើយវាខ្សោយហើយវារលាយហើយរលាយអត់អស់ឧទាហរណ៍មក100រលាយបានធ្វើ33 40អានឹងក៏អត់ប្រយោជន៍ដែរក៏ផលប្រមាណច្រើនដែរបាទអញ្ចឹងហើយបានថាអ្វីដែលខ្ញុំចង់លើកឡើងខ្លីនៅប្រធានបទមួយហើយសង្កត់ធ្ងន់ខ្លាំងហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូនយល់អំពីតួនាទីរបស់លំពេងហ្នឹងពីព្រោះដើម្បីឈានទៅរកការការពារណាអញ្ចឹងមុខងាររបស់លំពេងពីរហ្នឹងគឺមួយបញ្ចេញអ
ពួកវានេះឃើញទេហើយការស្រូបចូលបានល្អយើងវាមានកម្លាំងកំហែងសាច់ឈាមភ្លឺថ្លាជាពីជំងឺណាប៉ុន្តែបើសិនការស្រូបចូលអត់គ្រប់ដោយសារការរំលាយអត់ល្អវិញអានឹងវាមានរឿងហើយវាកើតជំងឺដូច្នេះរឿងទាំងពីរនេះគឺរឿងទោសមកពីលំពេងវាខ្សោយឬក៏វាខ្លាំងវានៅទៅនឹងអីវានៅថាតើលំពេងនេះខ្សោយឬក៏វាខ្លាំង យើងបាញ់និយាយដល់ខូចទេបើខូចអានឹងវាចប់ខូចអានឹងបាញ់និយាយបដោយទៅព្រោះមកពីវាខ្សោយខ្លាំងបើវាខូចណាអញ្ចឹងបើសិនណាបងប្អូនប្រិមិត្តយើងទាំងអស់បានយល់ហើយហើយយើងអត់ចង់កើតជំងឺផ្សេងៗដូចជាជំងឺលើជាតិស្ករឈាមតរោទឹកនោមផ្អែមជំងឺខ្សោយប្រព័ន្ធរំលាយអាហាររហូតដល់កម្លាំងរលាយនឹងខ្សោយយូរមែនទែនអីបើអត់ចង់បានជំងឺទាំងអស់ហ្នឹងទេមានតែវិធីមួយគត់គឺថែទាំ គឺថែទាំអានឹងបើអត់ចង់កើតជំងឺទាំងនោមផ្អែមហើយនឹងជំងឺខ្សោយការស្រូបនៅសារជាតិបំពន់ផ្សេងៗហ្នឹងមានតែយើងថែទាំអ្វីដែលត្រូវថែទាំហ្នឹងគឺមុខងារមុខព្រួយហ្នឹងគឺលំពេងហ្នឹងតែម្ដងប៉ុន្តែការប្រើប្រាស់ផលិតផលដើម្បីថែទាំដូចខ្ញុំនិយាយអញ្ចឹងណាយើងប្រើប្រាស់ផលិតផលអីណាមិនអាចយកឱសថទៅថែទាំកើតទេ ឱសថសម្រាប់ដោះស្រាយទេចំណែកការថែទាំក៏ដូចជាការដោះស្រាយបែបធម្មជាតិអានឹងត្រូវរោផលិតផលផ្នែកអាហារបំពន់គេណាវាគ្រាន់អាហារបំពន់យ៉ាងម៉េចអាហារបំពន់ផ្នែកណាអាហារបំពន់ក្រុមហ៊ុនអីណានឹងក៏ប៉ុណ្ណឹងទេប៉ុន្តែខ្ញុំពន្យល់ជាទូទៅអញ្ចឹងថាមានតែប្រើប្រាស់អាហារបំពន់ទេក្នុងការថែទាំពីព្រោះសរីរាង្គនីមួយៗវាត្រូវការសារធាតុចិញ្ចឹមព្រោះសរីរាង្គទាំងអស់នោះទាំងលំពេងក្តីទាំងស្អីក្តី វាសិតតែជាការបង្កើតឡើងដោយកោសិកាទាំងអស់ហ្នឹងអញ្ចឹងកោសិកាវាមានត្រូវការអីក្រៅពីអាហារសារធាតុបំពន់គេណាវាត្រូវការតែហ្នឹងប៉ុន្តែយើងងងៃឲ្យអត់គ្រប់ហ្នឹងណាអញ្ចឹងខ្ញុំបាទសុំលើកពីផលិតផលដែលគួរប្រើប្រាស់ក្នុងការថែទាំលំពេងកុំឲ្យខូចក្នុងការថែទាំ លំពេងកុំឲ្យខូចដើម្បីកុំឲ្យយើងកើតជំងឺទឹកនោមផ្អែមដើម្បីកុំឲ្យយើងកើតជំងឺខ្សោយការស្រូបចូលឬក៏និយាយដោយខ្លីថាខូចប្រព័ន្ធរំលាយអាហារឃើញទេផលិតផលចាំបាច់ដែលត្រូវប្រើហ្នឹងស្ពីរូលីណាម៉ាកាហ្នឹងឯងហើយពីព្រោះក្នុងស្ពីរូលីណាហ្នឹងសារធាតុបំពន់វាច្រើនណាស់បាទវាជួយគ្រប់ផ្នែកទាំងអស់ជួយគ្រប់ផ្នែកទាំងអស់ណាអាហ្នឹងអាហ្នឹងអាហ្នឹងអ្វីដែលយើងគួរត្រូវធ្វើហ្នឹងបើសិនថាបងប្អូន
ແລະគួរតែការពារទូអហើយទៅកុំឲ្យកើតព្រោះកើតវាមិនស្រួលទេណាការពារហើយទៅគឺស្ពីរូលីណាម៉ាកាទី1ទឹកក្លោរ៉ូហ្វីលទី2ហើយនឹងអ៊ីស្ទើស៊ីនទី3បើយ៉ាងហោចណាស់ក៏បាន2មុខដែរទឹកក្លោរ៉ូហ្វីលហើយស្ពីរូលីណាម៉ាកាអានឹងថែទាំដាក់ឲ្យខ្លាំងដែរតែបើសិនយើងមានលទ្ធភាពអានឹងផលិតផលផ្សេងទៀតវាត្រូវទៅធ្វើហើយប៉ុន្តែឥឡូវអ្វីដែលខ្ញុំចង់លើកឡើងគឺថែទាំលំពេងឲ្យខ្លាំងឃើញទេ ហេតុអីបានយើងត្រូវជ្រើសរើសស្ពីរូលីណាម៉ាកាស្ពីរូលីណាម៉ាកាវាជាផលិតផលដែលផ្សំចេញពីស្ពីរូលីណាបូករួមជាមួយម៉ាកានៅក្នុងស្ពីរូលីណានោះវាមានរ៉ែច្រើនណាស់ណាវាមានវីតាមីនវាមានប្រូតេអ៊ីនវាមានរ៉ែណែវាអញ្ចឹងឥឡូវខ្ញុំលើកតែពីមុខយកមកជំរាបជូនរ៉ែដល់ទៅ20មុខឯណោះហើយប្រៀបប្រូតេអ៊ីនវីតាមីនច្រើនយកមែនទេ ប៉ុន្តែខ្ញុំមិនលើកច្រើនទេខ្ញុំគាត់លើកថាហេតុអីបានយើងចាំបាច់ត្រូវថែទាំលំពេងនៅក្នុងរ៉ែទាំងឡាយដែលមានកាល់ស្យូមប៉ូតាស្យូមម៉ាញេស្យូមម៉ង់កាណេសរ៉ែអីៗម៉ាកាណូក៏ដឹកហ្នឹងរ៉ែពីរមុខគឺជារ៉ែដ៏សំខាន់បំផុតដែលត្រូវជួយទៅដល់មុខងារលំពេងណារ៉ែដែលត្រូវជួយមុខងារលំពេងទី1គឺម៉ង់កាណេសបាទម៉ង់កាណេសនេះជួយមុខងារលំពេងឲ្យដើរបានល្អឡើងវិញណារ៉ែហ្នឹងអ่ะ ណារ៉ែហ្នឹងគឺជួយមុខងារឲ្យលំពេងឲ្យដើរបានល្អឡើងវិញអានឹងយើងនិយាយមុខងារចំតួរបស់រ៉ែហ្នឹងណាបាទហើយរ៉ែមួយទៀតគឺរ៉ែក្រូមៀមរ៉ែក្រូមៀមហ្នឹងក៏ជួយគ្រប់គ្រងទៅដល់មុខងារលំពេងរក្សាស្ករឲ្យនៅកម្រិតដូចដើមណែវាអញ្ចឹងឃើញទេហើយនឹងរ៉ែជាច្រើនទៀតដែលធ្វើការជួយដូចគ្នាហ្នឹងគ្រប់កោសិកាប្រូតេអ៊ីនជាច្រើនទៀតដែលជួយធ្វើការដែរហើយវីតាមីនជាច្រើនទៀតណាប៉ុន្តែ អ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតសម្រាប់ស្ពីរូលីណាម៉ាកាដែលផលិតចេញពីស្ពីរូលីណារួមជាមួយម៉ាកានោះនៅក្នុងស្ពីរូលីណាមានសារធាតុម៉ង់កាណេសហើយនិងក្រូមៀមជាសារធាតុដែលសំខាន់នៅក្នុងការលើកកម្ពស់ទៅដល់មុខងាររបស់លំពេងនឹងឲ្យដើរល្អឡើងវិញបើកាលណាមុខងារលំពេងនឹងវាខ្សោយល្មមៗ ហើយយើងបានប្រើប្រាស់វាដើរល្អឡើងវិញវាបញ្ចេញអរម៉ូនគ្រប់គ្រាន់យើងគិតផុតបាត់ទៅហើយពីជំងឺលើសជាតិស្ករជំងឺទឹកនោមផ្អែមនោះនៅពេលដែលលំពេងនឹងប៉កែវាបញ្ចេញអង់ស៊ីមរំលាយអាហារនៅបានគ្រប់គ្រាន់យើងគិតផុតបាត់ទៅហើយពីជំងឺកាពះពោះវៀននោះឃើញទេអានេះហើយដែលជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងៗប្អូនបានជ្រាបអញ្ចឹងណាអញ្ចឹងហើយយើងគួរតែមានការ គិតគូអំពីការថែទាំឲ្យហើយណាបើយើងគិតអំពីផលលំបាកក៏ដូចជាសហយចាយទៅលើជំងឺអស់ច្រើននោះអានេះខ្ញុំឲ្យយោបល់ថាគួរតែគិតគូឲ្យបានហើយសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបទាំងអស់គួរតែគិតគូពីព្រោះជំងឺទឹកនោមផ្អែមក៏ដូចជាជំងឺខ្សោយរំលាយអាហារនេះប្រព័ន្ធរំលាយអាហារនេះគឺថាច្រើនណាស់សប្តាហ៍ហ្នឹងណាហើយអាខ្សោយប្រព័ន្ធរំលាយអាហារនឹងជារឿងមួយដែលមិនពិបាកធ្ងន់ធ្ងរដូច ដោយទឹកនោមផ្អែមទេតែទឹកនោមផ្អែមកើតហើយវាមិនស្រួលទេណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមដាស់តឿនក្រើនរំលឹកផ្ដល់ជាចំណេះដឹងប៉ុណ្ណឹងណាបងបងប្អូនបើសិនត្រូវការថែទាំសូមអញ្ជើញតាក់ទងមកក្រុមហ៊ុន EBC មកហើយបើសិនកើតជាជំងឺលើសជាតិស្ករទឹកនោមផ្អែមថ្មីថ្មីហ្នឹងមកដោះស្រាយឲ្យហើយកុំទុកយូរអីសោះបើទុកយូរមិនបានទេណាអស់លុយច្រើនជំងឺគេហៅជំងឺអ្នកមានជំងឺហ្នឹងអញ្ចឹងត្រូវចាយលុយច្រើនណា ប៉ុន្តែចាយលុយច្រើនហើយបើសិនអត់ដឹងពីវិធីហ្នឹងហត់ទៅយ៉ាប់ទៅទៀតណាអញ្ចឹងឥឡូវមិនពិបាកទេយកបល់ខ្ញុំបាទមិនចាំបាច់ទៅក្រៅប្រទេសទៅឯណាឯណីទេសំខាន់គឺមានចំណេះដឹងអំពីជំងឺទាំងហ្នឹងអាជាពិសេសបើនិយាយពីរឿងទឹកនោមផ្អែមចំណេះដឹងអំពីលំពេងហ្នឹងហើយមកដោះស្រាយចេញទៅព្រោះក្រុមហ៊ុនបានជួយមនុស្សច្រើនណាស់ដែលទទួលបានជោគជ័យតាក់ទងរឿងលើសជាតិស្ករលើអីនេះក៏ពះពោះវៀនអីនេះជំងឺរ៉
bong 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 EBC bong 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 bong